ឆ្ងាញ់ទៀតហើយបងប្អូនព្រោះថាថ្ងៃនេះខ្ញុំបានបង្ហាញបងប្អូនពីរបៀបធ្វើឡាបសាច់ជ្រូក3ជាន់រសជាតិក៏ឆ្ងាញ់មែនទែនសម្រាប់បងប្អូនយើងដែលចូលចិត្តរសជាតិហឹលអញ្ចឹងបងប្អូនអាចទស្សនាវីដេអូនេះហើយកុំភ្លេចចុច like ចុច share វីដេអូនេះម្នាក់មួយផងបើហើយបន្តិចទៀតយើងទៅតាមដានទស្សនានេះធ្វើនិងគ្រឿងផ្សំជីវិតខ្ញុំទាំងអស់គ្នាហើយមុនដំបូងខ្ញុំយកសាច់ជ្រូកយកមកស្ងោរសិនហើយក្នុងទឹកស្ងោរខ្ញុំដាក់អំបិលបន្តិចណាបន្តមកទៀតខ្ញុំយកសាច់ជ្រូក3ជាន់យកមកស្ងោរតែម្ដងហើយចំណែកសាច់ជ្រូកដែរយើងស្ងោរតលផុយឥឡូវសាច់ជ្រូកវាឆ្អិនហើយយើងលើកវាឡើងមកទុកតិចបានយើងយកមកហាន់ណាហើយសម្រាប់ការធ្វើនេះដែរគឺយើងត្រូវយកសាច់ជ្រូក3ជាន់បានឆ្ងាញ់បើសិនយើងយកសាច់ជ្រូកសាច់សុទ្ធមកធ្វើវាអត់សូវឆ្ងាញ់ទេព្រោះថាវាមានជាតិខ្លាញ់ជាប់អញ្ចឹងណាហើយយើងហាន់កុំឲ្យស្ដើងពេកហាន់ប៉ុណ្្នឹងខ្ញុំណាដល់ពេលហាន់រួចរាល់ហើយយើងយកវាដាក់ក្នុងចានសិនហើយជាបន្ទាប់យើងមកធ្វើតែម្ដងហើយនេះគឺជាគ្រឿងដែលយើងត្រូវធ្វើហើយមុនដំបូងខ្ញុំដាក់ទឹកត្រីប៊ីចេងស្ករត្នោតហើយសម្រាប់ស្ករដែរបើសិនជាយើងអត់មានស្ករត្នោតយើងដាក់ស្ករសធម្មតាក៏បានដែរហើយនឹងខ្ទឹមសចិញ្ច្រាំដាក់ខ្ទឹមសហើយខ្ញុំដាក់ម្ទេសស្រស់ហើយច្របាច់ក្រូចឆ្មា2ចំណិតសិនចំណែកក្រូចឆ្មាយើងដាក់តែ2ចំណិតសិនបានហើយព្រោះថាបើសិនវាជូរយើងពិបាកកាយអញ្ចឹងណាយើងដាក់2ចំណិតសិនទៅបើសិនវាស្ទើរជូរចាំយើងថែមពីក្រោយទៀតក៏បានដែរហើយយើងកូរឲ្យវាសព្វគ្រឿងណាដល់ឃើញតែវាសព្វប៉ុណ្្នឹងហើយខ្ញុំដាក់ខ្ទឹមសនិងខ្ទឹមក្រហមចូលទៅដែលយើងហាន់ស្ដើងហ្នឹងណាហើយយើងកូរវាម្ដងទៀតមកដល់ពេលកូរបានប៉ុណ្្នឹងហើយខ្ញុំដាក់ម្ទេសម៉ត់ចូលទៅហើយចំណែកម្ទេសខ្ញុំធ្វើឡាបមើលទៅដាក់ហឹលព្រោះថាបើហឹលបានឆ្ងាញ់បើសិនវាអត់សូវហឹលវាអត់សូវឆ្ងាញ់ទេហើយយើងកូរវាសព្វគ្នាមកដល់ពេលសព្វគ្នាហើយខ្ញុំដាក់សាច់ជ្រូក3ជាន់ចូលទៅតែម្ដងហើយយើងកូរច្បល់វាម្ដងទៀតហើយកន្លែងនេះយើងអាចភ្លក់បានយើងភ្លក់ទៅថែមថយតាមចំណង់ចំណូលចិត្តរៀងៗខ្លួនទៅយើងចូលចិត្តប៉ុណ្ណាយើងដាក់ប៉ុណ្ណឹងហើយយើងកូរវាឲ្យសព្វមកដល់ពេលឃើញថាវាសព្វហើយខ្ញុំដាក់អង្ករលីងហើយចំណែកអង្ករលីងនេះដែរយើងគួរតែយកអង្ករលីងដែលថ្មីណាបើសិនយើងយកអង្ករលីងចាស់យូរថ្ងៃអញ្ចឹងវាអត់សូវឆ្ងាញ់ទេវាអត់សូវឈ្ងុយអញ្ចឹងណាយើងលីងភ្លាមយើងធ្វើភ្លាមទៅឲ្យវាឈ្ងុយល្អហើយយើងកូរច្បល់ដល់ពេលកូរច្បល់សព្វហើយខ្ញុំដាក់ជីណាចូលទៅហើយយើងកូរម្ដងទៀតប៉ុណ្ណឹងជាការស្រេចហើយសម្រាប់ធ្វើឡាបសាច់ជ្រូក3ជាន់រសជាតិដូចខ្ញុំប្រាប់អញ្ចឹងឆ្ងាញ់មែនទែនហើយសម្រាប់មុខម្ហូបនេះក៏មានប៉ុណ្ណឹងទេបាទសូមអរគុណរកការតាមដានទស្សនារបស់បងប្អូនតាពីដើមរហូតចប់សូមអរគុណសូមជម្រាបលា